បើដឹងខ្លួនថាកំពុងមានអាការៈឈឺចាប់តាមសន្លាក់ហើមតាមរៀមដៃរៀមជើងចុករោយស្មាចង្កេះឆ្អឹងខ្នងក្តៅបាតដៃក្តៅបាតជើងញ៉ាំសាច់មិនបានញ៉ាំគ្រឿងសមុទ្រមិនកើតនេះហើយជាអាការៈដែលលោកអ្នកកំពុងតែកើតជំងឺឈឺសន្លាក់រ៉ាំរ៉ៃគៀបជាប់សរសៃលើសជាតិអាស៊ីតសូមរួសរាំព្យាបាលឲ្យបានទាន់ពេលវេលាជាមួយឱសថធម្មជាតិហាសង្តាដែលជាឱសថល្អលេខ1សម្រាប់ព្យាបាលជំងឺទាំងអស់នេះឲ្យជាសះស្បើយត្រឹមតែមួយកំប៉ុងប៉ុណ្ណោះ។ ខ្ញុំបានលេបផលិតផលអាសង្តានេះវាវាល្អដល់ពេលលេបទៅបាត់ឈឺស្លាក់សាច់ដុំដៃសាច់ដុំជើងឈឺជង្គង់ ឥឡូវខ្ញុំបានប្រើថ្នាំហាសង្តានេះទៅក៏បាត់ឈឺហើយខ្ញុំប្រើ3ថ្ងៃដឹងផលភ្លាម។ អជំងឺរបស់ខ្ញុំគឺឈឺចង្កេះឈឺចុកចឹងខ្នងដល់ពេលខ្ញុំបានហូបហាសង្តាទៅគឺជាតែម្ដងឥឡូវខ្ញុំអាចធ្វើការបានធ្វើសំណងឲ្យបានធម្មតា។ គឺញ៉ាំដៃក៏ញ៉ាំជើងហើយចុករោយឆ្អឹងខ្នងបើបងប្អូនណាមានអាការៈរោគដូចខ្ញុំទិញប្រើទៅអញ្ចឹងណាព្រោះខ្ញុំនេះប្រើហើយត្រូវនឹងរោគខ្ញុំតែម្ដង។ ប្រើថ្នាំនេះនាងខ្ញុំបានធូរស្បើយព្រោះខ្ញុំសន្លាក់នេះមិនមែនឈឺសន្លាក់នេះមិនមែនទំនឹងឈឺទេវារាប់តែ10ឆ្នាំចុះមកក្រោមហើយ។ ឈឺដៃឈឺជើងឈឺចង្កេះឈឺកពួនជើងអីឈឺគ្រប់ប្រភេទដល់ពេលខ្ញុំបានប្រើអាហារសង្តាទៅខ្ញុំបានដើរធ្វើការធម្មតាបានណា។ បាទអញ្ចឹងខ្ញុំគឺសូមណែនាំបងប្អូនទាំងអស់គ្នាបើសិនមានអាការៈរោគដូចបានរៀបរាប់នេះសូមងាកមកប្រើហាសង្តានេះមកពិតជាមានប្រសិទ្ធភាពហើយមិនខ្ជះខ្ជាយពេលវេលាមិនខ្ជះខ្ជាយលុយកាក់គឺដាក់ទៅចំគោលដៅល្អបំផុតសូមជឿខ្ញុំទៅ។